រដ្ឋបាលរាជធានីភ្នំពេញនៅថ្ងៃទី1ខែមេសាឆ្នាំ2021នេះបានចេញសេចក្តីសម្រេចមួយដោយផ្អាកការចរាចរណ៍រួមទាំងសកម្មភាពអាជីវកម្មការប្រមូលផ្ដុំនានានៅក្នុងភូមិសាស្ត្ររាជធានីភ្នំពេញនាពេលយប់ចាប់ពីម៉ោង8យប់ដល់ម៉ោង5ទៀបភ្លឺរយៈពេល2សប្តាហ៍នេះបើតាម Channel ខ្មែរ New Adventure ទទួលបាននាព្រឹកថ្ងៃទី1ខែមេសាឆ្នាំ2021នេះតាមប្រកាសមួយនៃសេចក្តីសម្រេចនេះបានឲ្យដឹងថាត្រូវបានដាក់ចេញនូវវិធានការរដ្ឋបាលបណ្ដោះអាសន្នដើម្បីទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 នៅក្នុងភូមិសាស្ត្ររាជធានីភ្នំពេញដែលមានធរវិលីអនុវត្តរយៈពេល2សប្តាហ៍គិតចាប់ពីថ្ងៃទី1ដល់ថ្ងៃទី14ខែមេសាឆ្នាំ2021ដោយឡែកប្រកាស2បានបញ្ជាក់ថាត្រូវបានផ្អាកជាបណ្ដោះអាសន្ននៅសកម្មភាពអាជីវកម្មចំពោះតូបលក់អាហារដ្ឋានភោជនីយដ្ឋានហាងកាហ្វេហាងភេសជ្ជៈនិងភោជនីយដ្ឋាននៅតាមសណ្ឋាគារដែលទទួលអតិថិជនមកចូលទទួលទានអាហារភេសជ្ជៈឬទទួលទានគ្រឿងស្រវឹងនៅចន្លោះពីម៉ោង8យប់ដល់ម៉ោង5ទៀបភ្លឺប៉ុន្តែទីតាំងអាជីវកម្មទាំងអស់អាចលក់ជាលក្ខណៈវិកសបបានទន្ទឹមនឹងនេះនៅក្នុងប្រកាស3នៃសេចក្តីសម្រេចបានបញ្ជាក់បន្ថែមថាត្រូវបានផ្អាកជាបណ្ដោះអាសន្ននៅការប្រមូលផ្ដុំការជួបជុំគ្នាទទួលទានអាហារភេសជ្ជៈឬទទួលទានគ្រឿងស្រវឹងចន្លោះពីម៉ោង8យប់ដល់ម៉ោង5ទៀបភ្លឺលើកលែងតែចំពោះករណីដូចខាងក្រោមការជួបជុំក្នុងចំណោមសមាជិកគ្រួសារក្នុងលំនៅឋានឬទីសំណាក់ជាមួយគ្នាការរៀបចំពិធីបុណ្យសពដោយគោរពតាមការកំណត់របស់អាជ្ញាធរមានសមត្ថកិច្ចការជួបជុំរបស់បុគ្គលិកសុខាភិបាលដើម្បីយកសំណាក់បុគ្គលដែលពាក់ព័ន្ធដោយផ្ទាល់ឬដោយប្រយោលជាមួយនឹងអ្នកផ្ទុកជំងឺ COVID-19 ឬដើម្បីយកអ្នកដែលផ្ទុកជំងឺ COVID-19 ក៏ដូចជាបុគ្គលិកសុខាភិបាលដែលបំពេញការងារសង្គ្រោះបន្ទាន់ផ្សេងៗទៀតការជួបជុំរបស់អាជ្ញាធរមានសមត្ថកិច្ចកម្លាំងគណៈបញ្ជាការឯកភាពរដ្ឋបាលគ្រប់លំដាប់ថ្នាក់ក្នុងការបំពេញការងារថែរក្សាសន្តិសុខសណ្តាប់ធ្នាប់និងរបៀបរៀបរយសាធារណៈការជួបជុំមនុស្សដែលមានភាពចាំបាច់សម្រាប់បម្រើផលប្រយោជន៍សាធារណៈឬក្នុងគោលបំណងផ្សេងទៀតតាមការកំណត់របស់អាជ្ញាធរមានសមត្ថកិច្ច